សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណរ៉ូណាល់ដូបង្ហាញឈ្មោះកីឡាករ6នាក់ដែលចង់ឲ្យជួបបន្ទុះទិញចូលនារដូវកាលក្តៅនេះកីឡាករ Cristiano Ronaldo បានប្រកាសឲ្យដឹងថារូបគេនឹងស្នាក់នៅជាមួយនឹងជួបបន្ទុះតទៅទៀតទៅតាមកិច្ចសន្យាដែលបានកំណត់ជាមួយនឹងក្លឹបជូវិនទូសយ៉ាងណាមិញក្រោយពីក្លឹបនេះបានឈ្នះពានស៊េរីអេសាជាថ្មីម្ដងទៀតក្លឹបក៏បានសម្លឹងមើលការនាំយកកីឡាករថ្មីចូលរួមបន្ថែមទៀតនារដូវកាលក្រោយដោយបានសាកសួរយោបល់មួយចំនួនពីគ្រីស្ទីណូរ៉ូណាល់ដូបើយោងទៅតាមសារព័ត៌មាន Daily Sport បានឲ្យដឹងថាកីឡាករ Cristiano Ronaldo បានបង្ហាញពីបញ្ជីឈ្មោះកីឡាករ6រូបដែលគេចង់ឲ្យក្លឹបជូវិនទូសទិញយកនារដូវក្រៅនេះគេជឿជាក់ថាលោក Allegri ដែលជាគ្រូបង្វឹករបស់ជូវិនទូសធ្វើបែបនេះដោយសារតែលោកចង់បានយោបល់ខ្លះៗពី Cristiano Ronaldo ដើម្បីពង្រឹងក្រុមបន្ថែមទៀតនៅក្នុងពានរង្វាន់ UEFA Champions Leagueគូបញ្ជាក់ផងដែរថារ៉ូណាល់ដូជាចំណែកមួយយ៉ាងសំខាន់នៅក្នុងការជួយឲ្យរៀលម៉ាឌ្រីតឈ្នះឆាមពានលីករហូតដល់ទៅ4ដងនៅក្នុង5រដូវកាលចុងក្រោយខណៈដែលក្លឹបសេបង្កងជូវិនទូសបានខកខានឈ្នះពាននេះតាំងពីឆ្នាំ1995មកម្ល៉េះសូមជម្រាបដែរថាកីឡាករទាំង6រូបដែលគ្រីស្ទីណូរ៉ូណាល់ដូចង់បានរូបបានចង់បានរួមមានអតីតមិត្តរួមក្រុមរបស់គេពីររូបនោះគឺ Rafael Varane និង Isco ព្រមទាំងកីឡាករ4រូបផ្សេងទៀតរួមមាន Costas Monalas Tanguy Dembélé និង Chista និងកីឡាករប៉ូទុយហ្គាល់វ័យក្មេងមួយរូបទៀតគឺ Jose Felix